សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឋានៈដឹកនាំនៃស្ថានីយ៍តុលាតុលាថោនឯកឧត្តមមវ៉ាសុធាស្វាមីលោកជុំទាវអុកងាជូបមានអគ្គនាយកាក្រមហ៊ុនថោនគ្រប់និងឋានៈដឹកនាំរបស់ក្រមហ៊ុនគំរូបើវរិជីសដែលមានអ្នកអុកងាលៀងខុននិងអ្នកអុកងាលៀងមេងប្រំពំតាំងក ਲਾ ករប្រដាល់មីកានម៉ាលោកដាវលីឌុចនិងក ਲਾ ករប្រដាល់គុនខ្មែររបស់កម្ពុជាលោកព្រំសំណាងចូលជួបសំแหนសំណារនិងសំដែ នារសីយាថ្ងៃប្រវោះទី2ខែវិច្ឆិកាឆ្នាំ2023នៅវិមានសន្តិភាពនៅក្នុងជំនួបនោះពួកដែរសម្តេចធិបតីក៏បានស្វាគមន៍វត្តមានរបស់គណៈប្រតិភូដឹកនាំកលាកោដាវលីដុចនិងគណៈប្រធមសម្ណាងក៏ដូចជាក្រមការងារទាំងអស់បានរំលឹកអំពីសារឆ្លៃឆ្លងរបស់គណៈកលាកោដាវលីដុចពាក់ព័ន្ធទៅនឹងបំណងនៅក្នុងការជួបជុំជាមួយនិងសម្តេចហើយនៅពេលនេះគឺបានជួបសម្រាប់ដោយបំណងប្រាថ្នាហើយ សម្ដេចធិបតីក៏បានសម្ដែងនៃការអរគុណចំពោះកីឡាករដាវលីដូចដែលបានសិក្សាស្វែងយល់អំពីប្រវត្តិក្បាច់គុនបរាណខ្មែរនិងបានលើកឡើងបំផានថាពិតមែនតែប្រទេសនេះមានមួយមួយមានវប្បធម៌ប្រពៃណីផ្សេងផ្សេងគ្នាប៉ុន្តែប្រតិការប្រគួតនៅក្នុងព្រះរាជជនាចក្រកម្ពុជាលើកនេះគឺជាការបង្ហាញនៅការគោរពគ្នាទៅវិញទៅមកនិងជាការចូលរួមចំណែកនៅក្នុងការរត់ចំណងមិត្តភាពរវាងកម្ពុជាភូមានៅលើផ្នែកក្បាច់គុនប្រពៃណីរបស់ប្រទេសទាំងពីរឲ្យមួយវិញទៀត ក៏ជាផ្នែកមួយនៃការលើកម្ពស់ការយល់ដឹងអំពីគុណខ្មែរនៅក្នុងវិជ្ជាឋានជាតិនិងការផ្សព្វផ្សាយអំពីគុណខ្មែរឲ្យពិភពលោកបានស្គាល់តន្ទឹមនឹងនេះសម្តេចធិបតីក៏បានគឧបត្ថម្ភផងដែរថារាជរដ្ឋាភិបាលកម្ពុជាតែងតែបានជំរុញនឹងលើកកម្ពស់វិស័យកលាជាពិសេសគឺសម្តេចដេជោតែងតែបានយកចិត្តទុកដាក់ លើការអភិរិយក្បាច់គុនខ្មែរជយូមមកហើយចំពោះសម្ដេចធិបតីផ្ទាល់លោកក៏ជាអ្នកផ្ដូចផ្ដាមរៀបចំឲ្យមានការសម្យកក្បាច់គុនលបកតោ គន់ខ្មែរនិងយុត្តក្រមខុមឲ្យខ្លាំងទៅជាក្បាច់គុណកងយុត្តពលខេមរៈភូមិិនដើម្បីឲ្យកងតពររក្សាបាននៅវិន័យសុខភាពនិងសិល្បៈការពៀកខ្លួនក៏ដូចជាការចូលរួមចំណែកអភិរិយវប្បធម៌ប្រពៃណីជាតិដែលជាកេរ្តិ៍ដំណែលរបស់បពែប្រុសខ្មែរដែលបានបន្សល់ទុកសម្រាប់អ្នកចំនួនក្រោយជាការឆ្លើយតបក្លាកោដៅលេខដូចបានថ្លែងអំណរគុណចំពោះសម្តេចធិបតីដែលបានផ្ដល់កិត្តិយសឲ្យមានជំនួបសម្តែងការគោរពសំនេឱកាសនេះនិងបានបង្ហាញនៅការភ្ញាក់ផ្អើលប្រកបដោយមួយ cặp hiếp ចំពោះការរាក់ទាក់ទៅទัวស្វាគមន៍វប្បធម៌របស់លោកពីសំណាក់ប្រជាជនកម្ពុជាហើយលោកបានចាត់ទុកថាប្រទេសកម្ពុជាគឺជាផ្ទះទី2របស់លោកបន្ថែមពីលើនេះកិឡាករដៅលេខដូចក៏បានបញ្ជាក់ផងដែរថាការសម្ដែងចិត្តមកប្រកួតនៅក្នុងប្រទេសកម្ពុជាលើកនេះគឺมันមានបំងអវ័យផ្សេង lain ក្រៅតែពីការប្រកួតជាលក្ខណៈមិត្តភាពហើយដែរនេះគឺជាព្រឹត្តិការណ៍ដ៏ធំជាលក្ខណៈប្រវត្តិសាស្ត្រនៅក្នុងដបអាស៊ីអាគ្នេយ៍ដែលប្រជាជនកម្ពុជានិងប្រជាជន នេះរំងទាំងប្រជាជននៃវណ្ដាប្រទេសផ្សេងផ្សេងទៀតនៅលើពិភពលោកកំពុងតែតែតំងរងចាំទូសនា